กาดอายุสังฆาปรินิพพานរបស់ព្រះសម្មាសម្ពុទ្ធអាកាលត្រយជាងធ្លៀងចំណោតាមប្រេងតឹងហោសរងំស្រណងវាលស្រែខែកាន់យំម៉ែអើយនៅចំសង្សំបាយថ្ងៃហើយនឹងយំកន្លងទៅបន្សល់ຕົងនៅរឿងទាំងឡាយអ្នកស្លាប់បានបងទាំងរោមកាយអ្នករោងខ្វល់ខ្វាយជាធម្មតាកាលព្រះទ្រង់ញៀនមានដៃជាងសំដែងប្រាប់ព្រះអនន្ថារត់ទាំងដៃចាស់បោទៅណាទៅបានដោយសារអមរើសីតថាគុនចាក្រមគ្រាហើយមនាលអនន្តអើយមានមមអីដូចរតេងចាំងអមរើសីបើសាឆ្នាំថ្មីប៉ែនសំហើយក្រោយព្រះអនន្តត្រង់ចេញផុនពីព្រះសម្ពុនមិនយូរឡើយក្រោយផុនតាហាថ្ងៃត្រង់ហើយមៀមិនកន្តើយក៏សាស្តាឆ្នាំសាញ់ខែមៀថ្ងៃអាទិត្យពេញបរមីប៉ិនថ្ងៃនោណាព្រះអង្គត្រង់ដាំងអយងសង្ខាចំពោះមុខមៀគ្រានោះឯងនៅនៀបាវាល័យចេតីក្បែរវេសាល័យក្រៅកំផែងក៏ក្រៅធរណីក្រុមកន្លែងក៏លួនខ្វាន់ខ្វែងតោអាកាសក្រោយមកភីងខោជុំជុំគ្នាអង្គព្រះភគវាត្រង់បានត្រាំងសំដែងគាថាអង្គចាណាំងរំលឹងយ៉ាងច្បាស់ត្រាំងអវានត្រង់បានត្រាថាសង្ខារទាំងឡាយតែងតែអនរ័យវិនាខ້ອຍខានចូលអ្នកទាំងឡាយកំបីប្រមាណប្រឹងប្រែងសងវានឲ្យសម្រេចការភៀងដែលស្មូនឆ្នាំងដាំដន់ដោយដីតូចក្តីធំក្តីឆៅឆ្អិនយ៉ាងណាចុងក្រោយរមែងតែមានកិរិយាបែកធាយធម្មតានេះជាការពិតយ៉ាងណាជីវិនសំសាននេះក៏ក្មេងចាមានក្រពីឬបណ្ឌិតចុងក្រោយរមែងតែតែស្រាំប៉ិនបានបងជីវិនក៏យ៉ាងនោះដែរជីវតថាគុនមានប្រមាណតិញក៏រំពីពេញអិនកិញកែប្រែពីថ្ងៃនេះទៅនៅត្រឹម3ខែតថាគុនត្រូវតែប្រែងនឹមពីនបីខែកន្លងយ៉ាងរហ័ងសែសោស្ដាយនាងព្រះត្រង់ញៀនវេលាចិនភ្លឺត្រង់ចូលឈានហើយចូលនំពៀនកណ្ដាលព្រៃក្នុងខែពីសាថ្ងៃអង្គាឆ្នាំសាញ់វេលាចុងរាត្រីថ្ងៃ15កើតពេញបរមីបរិស័ទប្រុសស្រីជុំត្រៀបត្រាទីត្រង់នំពៀននោតាំងនៅក្បែរផ្លូវត្រូវក្រុងកុសិនារារៀងភ្នំមួយគូសារប្រង្សាមានទាំងសេងឡានៅចន្លោះកុំថាឡាយមនុស្សសោយសោកាសំបីទេវតាថានទាំងអង្គយំសោកបោកប្រានស្ដាយស្រណងលួនក៏ក្រាងអង្គភូមិផែនដីទីត្រង់នំពៀននោះឥឡូវមានស្ដោបតាំងនៅល្អប្រាំប្រៃសំគាល់ទីដែលព្រះជនស្រីនំពៀនលើដីកុសេនារាក្នុងស្ដោបមានព្រះបដិមាថ្មក៏សាងយ៉ាងល្អគូជ្រះថ្លាតំណាងព្រះសំព្រះសាស្តាស្ដោស្ដាងកាយាសែនអាសោអ្នកទៅដល់ពិនចិនដិនជួមឃើញដោយព្រះសំនៅច្រងោមានស្បងចៃវោថ្មីផ្លែបដោតឹងនេត្រាហោនឹងព្រះអង្គ
นังหางโดยเชียนในทำไมทำไมนักเปรียจนาใส่ปราสรอยสรองดังดาเปรียทอลอพระพองนังเตียงเปรียสร้องอ่องแสวงจำแตงอมปีไงในตื้อสมดาตามเปลยเปรียยังกรมลมเปรียทอดอตรอยเจียงพรปีอันเตียงในปูเมียสมอายโลกเนี่ยบันสนสนามประวันสะสามเปรียพกวีบันทรงจำร้านกรมกรมเคลียกรมใบเคลียนเคลียเกลียนาลา